Bà xôm cơ trực xua đã bóng một tỏ này tí cơប្របាន bà xôm xóa khung mà căn video này một chi accounting principle bà là này dương bà tầm bọt mây mê thầm mây bà mê tí phí này dương phí the trial balance and correction of errors ok mê này cứ kê bắt đầu từ lờ đà ràng tổ liệp hiệp bà bọn trial balance đà ràng tổ liệp hiệp hai nắng ca cái nữ nơi cầm ho từng lại mà chân này không đồng đại can ní giờ điệp chăm đà ràng muối đây bằng hai nhầm pi xong mà tol khía nơi không sớm mấy ca cái này bàคือระเบียงได้บิดในเครดิตแต่ถ้ายังกดตรายังกดรูปตามฉบับ double entry หรือก็ dual conceptuality โอเคในเป้แต่ยังโยมาทุกการทางไทยแบบนี้ยังอาจจะเคยมีกับห้องมุ้ยจำนวนการล้างบาโดยสารแต่โทรแบบนี้วิชาลายปรับทางการก่อการนั้นอาจจะเข้าบาวิไอปัญหาเคยกับห้องมุ้ยจำนวนให้หรือก็มุ้ยจำนวนที่ยังมันไอเคยที่ยังตรีสไฟโรคโดยวิธีสับซิมซีมันต่อติดปัจจัยตัวจีอย่างนั้นก็ดารางตัวเยอะเพียบนี้วิไอสไฟโรคกับห้องมุ้ยจำนวนบานมุ้ยจำนวนบานต่อจึงอะไรในขนมมีติการสำคัญในมีดินทีปีมีบุญจำนวนสำคัญบางคนที่มุ้ยคือไอ้บางคนสกอร์ลำปีดารางตัวเยอะเพียบthe trial balance แต่ดารางตัวอย่างเพียบคือจะเอาไว้โอเคที่ปีคือ type of error in the ball entry เกณฑ์ในนอกบางคนเอา score ในกำห้อประเภทในกำห้อในขนมการกอตราเกณฑ์นี้แต่การกอตราเกณฑ์นี้มีไอเกิดกำห้อลางเอาไว้คลาจังในขนมจะมีที่ปีหนึ่งทั่วการในนอกบางคนนะแต่วิดีโอนี้พายจียังบานแต่จะมีที่มูลนิธิแบบรีไอที่ใบคือนิยมปี suspend account and trial balance บ่ากันนี้ไปยูให้นังดารางตัวเดียบเพียบบ่าไปยูบางคนจองประตองเวียนนะให้ไปยูไอ้บางคนคลาสอาจนังpronunciation มามันจริงสำเร็จท่าพิวปัจจัยสมปัจจัยท่าพิวนั้นมันไตรเตพิวนั้นคือยังถือเอาเวียพอได้พอไอ้นั่นคือว่าพิวโอเครีไอนี่คือไปยูคือยังจองประตองเวียนบางbàยังตุกมากระไรเส้นมาตุกมากระไรเส้นนั่งไปอยู่จังในขนมเกณฑ์นี้มีนเกณฑ์นี้มวยประเภทไอ้มวยชั่วโมงเกณฑ์นี้ไปอยู่ให้ตระบางกี่ประในขนมไปเลยมีกำหนดกันหลังโอเคจำจุดเช็คนี้เอาบางฉบับในจำนวนที่ใบบ่าในจำนวนที่บุญก่อนใหญ่ได้จำนวนที่บุญคือการกายกำหนดcorrection of error การแก้กับเขาให้นั่งการเคลียร์เป็นการจุ่มเรียกเจ้าวิ่งเนื้อเกิดนี้ไปอยู่แต่บงแล้วยังมีนกอดเวลเมาส์มีกับเขาไปยังแก้กับเขาให้ยังเคลียร์วิจารณ์ยังจุ่มเรียกวิจารณ์บ้างจังในขนมเมรินทีปีคือมีใบจุ่มเลยสมมติบุญจุ่มสำคัญนี่ดาวชุนมงคลต่อนี่ต่ออะไรยังไทยนี่ยังจะเชื่อตามมวยสันเดย์ว่าคือดาราตัวอย่างผิดโอเคบุญแต่จังยังจุดนั้นอันนี้เตยลีมวยทอมแต่โดยสายเมรินทีปีเขาได้จับทำลีปีแต่มันห้องว่าลีปีบ่าให้มันปีจุดมวยปีจุดปีอย่างเตยแต่ trial balance ดารางตัวอย่างผิดแต่เป็นนั่งลีมวยมันนะดารางตัวอย่างผิด the purpose of trial balance กูบ่มน้องเราบอกดารางตัวอย่างผิดที่เอาเชียนอยู่ในสันแต่ดารางตัวอย่างผิดเสียใจนะก็ได้ถ้า a trial balance is a memorandum listing of all the ledger account balances แบบก็ถ้าตารางตัวอย่างพิมพ์มุ้ยคือเชียบัญชีอนุสรณะไม่ถ้าเชียบัญชีในการจองจำรวมลึกเยิงก่อนจะเชียบัญชีรวมลึกเตะบางคนนะจังบัญชีมันเป็นสภาพที่นั่นบางคนบัญชีมันเป็นสภาพเตะเลิกเล่นแต่ list book แบบ list book นั่นบัญชีสภาพบัญชีแบบสภาพบัญชีจังบัญชีนั้นก่อนจะเชียตารางมุ้ยได้รีในชั่วโมง10 เซนในของตารางนั้น how to list แต่ขมายยังไปมาทำบัญชีวิอาจจะล้ำเตยขนมสภาพกตราสภาพกตราไปสาไปใจกันที่ how to day book หรือก็ book of entry book การกตราสภาพกตราหรือก็ record book อย่างเช่นเดิมจังตารางตัวอย่างเพียบนั้นมันจะสภาพที่วิเคราะห์แต่บัญชีมุ้ยได้รวมลึกยื่นได้บางห้างยื่นเอายื่นจองจำนึกเคยแล้วvà nêu rõ anh sắm mộtต้นrồi bỏ cái này sภาพทมแต่ง
សមតុល្យរបស់គណនីសភៅធំទាំងអស់មានន័យថាក្នុងសភៅធំមានប្រមាណត្រូវស្រង់សមតុល្យវាយកមកដាក់នៅក្នុងតារាងតុល្យភាពទាំងអស់នេះហើយតារាងតុល្យភាពបងប្អូនតើនេះមើលបន្តដែលថា to extract turbulent បាទដើម្បីស្រង់ទៅក្នុងតារាងតុល្យភាព all of the ledger account in the main ledger are balanced off and balances copy to the turbulent បាទអញ្ចឹងគេថារាល់គណនីទាំងអស់គណនីសភៅធំទាំងអស់នៅក្នុងសភៅធំចម្បងត្រូវបានធ្វើការបូកសរុប balance of សរុប balance វាគណនីសមតុល្យវាហើយ balance ទាំងអស់នោះត្រូវតែ copy ឬក៏ចម្លងវាបាទស្រង់មកក្នុងតារាងតុល្យភាពបាទយកបូកឲ្យអស់យកអា balance ចុងក្រោយហ្នឹងយកទៅបន្តយកស្រង់មកដាក់នៅក្នុងតារាងតុល្យភាពជា list មួយជាតារាងមួយដើម្បីយើងពិនិត្យវាបាទអញ្ចឹងវាស្រង់ចេញពីសភៅធំបងប្អូនណាស្រង់ចេញពី ledger តើបងប្អូនតើយើងមើលបន្តជាបំណងរបស់វា the turbulent serve two main purposes បាទតារាងតុល្យភាពបានជួយទៅដល់ចំណុចសំខាន់2ធំបាទ2ធំទី1 A ការជួយទៅលើចំណុចសំខាន់ទី1ថា it is a way of checking that transaction have been correctly recorded using double entry during the period ណាទី1ណាគេថាវាគឺជាមធ្យោបាយដើម្បីធ្វើការត្រួតពិនិត្យទៅលើថាតើប្រតិបត្តិការត្រូវបានគេកត់ត្រាយ៉ាងត្រឹមត្រូវដែរឬទេដោយប្រើប្រាស់ការចុះបញ្ជីទ្វេភាគនៅក្នុងឆ្នាំនោះឃើញទេអញ្ចឹងតារាងតុល្យភាពវាឆែកវាពិនិត្យថាតើការកត់ត្រាកន្លងមកហ្នឹងវាស្របតាម double entry អត់ដែល double entry ថារឿងមួយកើតឡើងវាត្រូវប៉ះពាល់ដល់ចំហៀង2បាទចំហៀង2ដែលមានទឹកប្រាក់ស្មើគ្នាតែវាប្រឆាំងគ្នាបាទចំហៀង2ផ្សេងគ្នាដែលមានទឹកប្រាក់ស្មើគ្នាឃើញទេអញ្ចឹងថាតើយើងកត់កន្លងមកហ្នឹងវាស្របតាមអាហ្នឹងអត់បើអត់ស្របទេតារាងតុល្យភាពមើលឃើញភ្លាមណាវាអត់ស្មើគ្នា debit credit ខុសគ្នាឃើញទេបន្តថា if the double entry procedure have been carefully followed then the trial balance should show that the total of the debit balance agree with the total of credit balances okay អញ្ចឹងគេថាបើសិនជានីតិវិធីកត់ត្រា double entry កត់ត្រាបញ្ជីទ្វេភាគត្រូវបានធ្វើឡើងដោយយកចិត្តទុកដាក់បាទនៅពេលនោះតារាងតុល្យភាពនឹងបង្ហាញថាជំហៀងសរុបខាង debit ឬក៏ balance សរុបខាង debit វាដូចគ្នាវា agree មានថាវាស្មើគ្នាវាដូចគ្នាជាមួយនឹងជំហៀងសមតុល្យខាង credit បាទបងប្អូនអត់បាទអញ្ចឹងវាផ្ទៀងផ្ទាត់បែបនោះបើសិនជាយើងកត់ double entry ត្រឹមត្រូវ debit និង credit ស្មើគ្នានៅក្នុងតារាងតុល្យភាពឃើញទេអាហ្នឹងវាជាកន្លែងមួយដើម្បីតាមដានថាតើការកត់ត្រា double entry វិញត្រូវឬមិនត្រូវនឹង turbulent មកប៉ុណ្្នឹងបន្តបំណងទី2 it is a starting point of the preparation of the year end financial statement បាទអានេះនៅក្រោមនេះណាអានេះនៅក្រោមអានេះបងប្អូនមិនដឹងវារត់ឡើងនៅដោយរបៀបណាទេគេថាវាគឺជាចំណុចចាប់ផ្ដើមសម្រាប់រៀបចំបាទរបាយការណ៍ហិរញ្ញវត្ថុចុងឆ្នាំអូខេវាជាដំណាក់កាលរៀបចំរបាយការណ៍ហិរញ្ញវត្ថុចុងឆ្នាំអញ្ចឹងមុននឹងរៀបចំរបាយការណ៍ហិរញ្ញវត្ថុយើងត្រូវស្រង់ balance សរុបទាំងអស់ហ្នឹងមកដាក់មកដុបមកដែលមកដុបហ្នឹងគឺតារាងតុល្យភាពនេះឯងហើយបន្ទាប់មកបានគេមើលវាគេកែវាគេអីហូហែត្រឹមត្រូវអស់ហើយទើបគេយកទៅរៀបចំរបាយការណ៍ណាអញ្ចឹងអាតារាងតុល្យភាពនេះវាជាចំណុចចាប់ផ្ដើមនៃការរៀបចំរបាយការណ៍បាទអូខេអត់អញ្ចឹងយើងត្រូវការវាគោលបំណងធំពីរនេះអូខេបាទខាងលើមិញយើងបានជជែកគ្នាកន្លែងចំណុច A យើងបាននិយាយថាវាត្រួតពិនិត្យថាតើការកត់ត្រាត្រូវឬមិនត្រូវណាអញ្ចឹងបើមិនត្រូវទេតារាងតុល្យភាពអាចនឹងរកឃើញតែរកឃើញវាមានដែនកំណត់របស់វាបងប្អូនមើលណា limitation of turbulent ដែនកំណត់របស់តារាងតុល្យភាពអូខេថា although the turbulent is useful in ensuring that the double entry has been maintained it will not បាទគេថាទោះជាតារាងតុល្យភាពវាមានគុណសម្បត្តិយ៉ាងខ្លាំងក្នុងការបញ្ជាក់ថា
ការចុះបញ្ជីទ្វេភាគហ្នឹងគឺធ្វើបានត្រឹមត្រូវឬត្រូវបានគេកត់ត្រាដោយតាមក្បួនខ្នាតយ៉ាងណាក៏ដោយប៉ុន្តែតារាងតុល្យភាពវានៅតែមិនអាចធ្វើការរឿងនេះទី1វាមិនអាចធ្វើឲ្យខ្លះទី1 identify certain error มันអាចកំណត់បានថាតើកំហុសដែលកើតឡើងគឺខុសនៅកន្លែងណាកំណត់ក៏អត់សំដៅគឺជាកំហុសអ្វី certain error ណាកំហុសអីគេបាទរឿងហ្នឹងនឹងជជែកគ្នានៅ section 2ចំណុច3បងប្អូនណាអូខេទី2 identify where the error have been made or what those error are បាទទី2គឺมันអាចកំណត់បានថាតើកំហុសនោះវាកើតឡើងនៅឯណាបាទតើវាកើតឡើងនៅក្នុងកន្លែង double entry កន្លែង journal ឬក៏ដំណើរការនៃការស្រង់ពី journal មកក្នុងសភៅធំអត់ដឹងបានទេបាទវាគាត់ដឹងថា double entry ខុសហើយប៉ុន្តែខុសហ្នឹងមិនដឹងខុសក្នុង journal ឬក៏ខុសក្នុង ledger ទេជួនកាលគាត់ journal ត្រូវប៉ះស្រង់ ledger ខុសអូខេបងប្អូនបាទអញ្ចឹងអានេះគឺជាពាក់ព័ន្ធជាមួយនឹងតារាងតុល្យភាពណាបងប្អូនអញ្ចឹងខាងក្រោមនេះគេឲ្យតារាងតុល្យភាពបងប្អូនសាកល្បងមើលទៅខ្ញុំបញ្យល់តាមមួយត្រួសបាទខាងក្រោមនេះគេឲ្យ ledger account មកបងប្អូនណា ledger account អត់តាន់បូកទេគេឲ្យឲ្យអស់បងប្អូនសាកល្បងបូកទៅបាទបូកវាហូហែដែលបងប្អូនសុំមើលវីដេអូមុនវីដេអូនោះរៀងវែងបន្តិចខ្ញុំកែលំហាត់ឲ្យការមេរៀនទី1បងប្អូនមេរៀនចុងក្រោយគេដូចជាវីដេអូលេខរៀងទី22ហ្នឹងការស្រង់នៅក្នុងសភៅធំហើយការបូករបស់វាបងប្អូនមើលទៅណាបាទហើយខាងក្រោមហ្នឹងគេឲ្យយើងធ្វើអីហូហែអានេះគេបូកឲ្យស្រាប់បងប្អូនគេបូកឲ្យស្រាប់វាមាន balance CD មាន balance BD អញ្ចឹង balance នេះហើយដែលត្រូវគេស្រង់ចូលទៅក្នុងតារាងតុល្យភាពណា cash at bank គេស្រង់ខាង debit ចំនួន1055ចូលទៅក្នុងតារាងតុល្យភាព capital គេស្រង់1000នៅខាង credit ចូលទៅក្នុងតារាងតុល្យភាពអានេះដែលយើងបូកមកបាទអញ្ចឹងគេស្រង់ចេញពីសភៅធំមួយទៅដាក់នៅក្នុងតារាងតុល្យភាពបងប្អូនការស្រង់បងប្អូនការស្រង់អាចយើងធ្វើតាមដំណាក់វាក៏បានឧទាហរណ៍ថាយើងស្រង់តាមលេខ account cash at bank លេខកូដ100ឧទាហរណ៍បាទអញ្ចឹងយើងស្រង់លេខកូដ100មុនបន្តមក110 120អញ្ចឹងទៅឬក៏មិនបាច់ទេយើងស្រង់តាមពាក្យសមត្ថកម្មគេឲ្យមកអញ្ចឹងក៏បានដែរឧទាហរណ៍ស្រង់ cash ហើយស្រង់ capital អញ្ចឹងក៏បានដែរឲ្យយើងស្គាល់វា cash នេះជាទ្រព្យ capital នេះជាដើមទុនអញ្ចឹងមកទោះបីជាអានេះលេខកូដ300ក៏យើងស្រង់មុនបានដែរស្រង់លេខ100ហើយស្រង់លេខ300ស្រង់លេខ300ហើយមកទៅខានេះ160ឧទាហរណ៍អញ្ចឹងស្រង់160នេះតាមក្រោយក៏បានអត់បញ្ហាទេការស្រង់ហ្នឹងណាតែបើសិនជាយើងស្រង់តាមលេខលំដាប់យើងវាស្រួលចំណាំដែរណាមិនថាយើងដាក់ប្រភេទវាតាមកដប់របស់វាទ្របមកដប់ទៅលេខកូដ100លេខកូដ200បំណុលមកដប់ទៅលេខកូដ300ទុនមកកដប់ទៅលេខកូដ400ចំណូលលេខកូដ5 6 7 800ពី5ទៅអានឹងចំណាយអញ្ចឹងក៏រឹតតែប្រសើរអូខេបងប្អូនតាឥឡូវយើងទៅមើលទម្រង់សភៅតារាងតុល្យភាពបងប្អូនទាំងនេះជាទីមេត្រីបាទនេះគឺជាតារាងតុល្យភាពឧទាហរណ៍បងប្អូនណាបាទអញ្ចឹងវាមានដំបូងឡើយគឺមានឈ្មោះបាទឈ្មោះក្រុមហ៊ុនបន្ទាប់មកឈ្មោះតារាងគឺ trial balance ហើយ asset នេះគឺជាទូទៅអាចដាក់នៅក្រោមក៏បានបន្តមកជួរទៀតណា asset ថ្ងៃចុងឆ្នាំមុនរៀបចំរបាយការណ៍យើងរៀបចំតារាងតុល្យភាពហ្នឹងអូខេហើយស្រង់មកពី ledger មកបងប្អូនឃើញទេ ledger នៃ cash bank ស្រង់មកដាក់ក្នុង account កន្លងទី1 account កន្លងទី2 debit បាទ debit អញ្ចឹងបើវាមាន balance ចុងក្រោយនៅខាង debit យើងស្រង់មក debit មកយកតែចុងក្រោយមកទេបាទ capital នៅខាង credit ស្រង់ credit មកស្រង់ចុងហូហែហើយអស់ចាប់ដើមយកអានឹងបូកបញ្ចូលគ្នា debit បូកចូលគ្នា credit បូកចូលគ្នាឃើញទេបងប្អូនអានេះ2350អានេះ2350ដូច្នេះសបញ្ជាក់ថាការកត់ double entry គឺត្រូវហើយបងប្អូនសបញ្ជាក់អញ្ចឹងតែបើសិនជាបូកមកអត់ស្មើគ្នាសិតតែ credit ឃើញលើសហ្នឹងឧបមាថាឃើញមក2450អញ្ចឹងទៅចុះអញ្ចឹងដឹងថាការកត់ត្រាពីមុនមកហ្នឹងវាខុសហើយបាទវាខុសហើយអញ្ចឹងតារាងតុល្យភាពវាអាចជួយយើងបានប៉ុណ្នេះណាវាជួយមើលពិនិត្យយើងបានប៉ុណ្ណឹងអូខេគេបញ្ជាក់ចុងក្រោយ note a trial balance is simply a memorandum listing of all ledger account balances it is not a part of the double entry បាទអញ្ចឹងគេបញ្ជាក់ថាវាតារាងតុល្យភាពវាគឺជាបញ្ជីអនុស្សរណៈសាមញ្ញមួយប៉ុណ្ណោះដែលបង្ហាញអំពីសមតុល្យទាំងឡាយរបស់សភៅធំ
សមតុល្យទាំងឡាយរបស់សំពៅធំតែវាមិនមែនជាផ្នែកនៃការកត់ត្រា double entry ទេបាទវាគាត់ស្រង់មកទេការចុះ double entry នៅក្នុង journal បងប្អូនណាបាទអញ្ចឹងតិចច្រឡំថាអាហ្នឹងមកចុះ double entry នៅក្នុង trial balance អត់បានទេមិនមែនទេណាគឺវាគ្រាន់តែជាបញ្ជីប៉ុណ្ណោះអូខេអរគុណច្រើនអញ្ចឹងបងប្អូនឃើញតម្រងសភៅតារាងតុល្យភាពហើយវាមាន3 column ទី1មាន account ទី2មាន debit ទី3មាន credit អរគុណច្រើនសម្រាប់ការតាមដានទស្សនាអញ្ចឹងវីដេអូនេះខ្ញុំសូមបង្ហាញត្រឹមនេះហើយបងប្អូនរងចាំទស្សនាបន្តនៅវីដេអូក្រោយនិយាយអំពីប្រភេទកំហុសនៅក្នុងការចុះ double entry របស់យើងបាទអញ្ចឹងវីដេអូនេះខ្ញុំសូមបញ្ចប់អានេះសូមអរគុណច្រើនបាទសូមជម្រាបលាបាទ